សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដាក់ជីតាមគោលកូនចន្ទីតាមគោលកូនចន្ទីបន្ថែមធម្មពលវាឲ្យមានកម្លាំងខ្លាំងពេលយើងយកទៅដាំទៅវាមានកម្លាំងបងប្អូនកាលនៃកូនយើងខ្សោយខ្សោយតាំងពីនៅក្នុងថងនៅពេលដែលយើងយកទៅដាំក៏វាមិនងាយឡើងដែរអញ្ចឹងតើនៅក្នុងថងវាមានកម្លាំងធម្មពលមានអាហារបម្រុងមកវាច្រើនយើងយកទៅដាំទៅក៏ឡើងលឿនដែរណាមួយយើងដាក់ជីទៅដើម្បីឲ្យវាលូតលូតមួយឆាត់ទៀតលូតមួយឆាត់ទៀតតម្រុំមួយខែដាំអាចមួយខែទៀតត្រួយនឹងអាចនឹងចាស់ហើយអាចនឹងនេះវាក៏រៀងស្ទើរជាងនឹងតិចពេលនោះកូនចន្ទីរបស់យើងស្លឹកវាវាមិនសូវខ្ចីវាចាស់យើងយកទៅដាំទៅវាអត់សូវខ្សោយណាមួយកម្លាំងវាខ្លាំងផងកម្លាំងវាខ្លាំងផងដូចជាដើមនេះត្រួយវាតែកន្លះខែទៅមួយខែទៀតពេញដាំមកស្អាតមកហើយយើងដាក់ដាក់ដាក់ជីជំនួយទៅឃើញដាក់ស្អាតល្អហើយសម្រាប់បងប្អូនដែលចង់បានកូនជីជីដាក់គល់កូនចន្ទីផ្ទះមានលក់បងប្អូនមានលក់។